ព្រមទាំងទូទៅនឹងជឿទីមេត្រីនៅក្នុងកម្មវិធីសេដ្ឋកិច្ចអចលនទ្រព្យថ្ងៃនេះយើងបដោតជាសំខាន់លើប្រធានបទថ្មីមួយតើតួការជ្រើសរើសមុខរបរឬក៏ការធ្វើចំនួនតើតើនៅពេលដែលសេដ្ឋកិច្ចកម្ពុជាមានការរីកចម្រើនបែបនេះហើយកម្ពុជាបានសមាហរណកម្មខ្លួនទៅក្នុងកម្រិតតំបន់និងកម្រិតពិភពលោកបែបនេះធ្វើឲ្យកម្ពុជាកាន់តែមានមុខមាត់កាន់តែទីផ្សារកាន់តែទូលាយតើតើអ្នកដែលមានលុយអ្នកដែលចង់ចាប់មុខរបរឬក៏បង្កើតចំនួនអ្វីមួយគួរតែធ្វើចំនួនអីថ្ងៃនេះយើងមានការចែករំលែកពីវាគ្មិនកិត្តិយសរបស់យើងគឺលោកបណ្ឌិតគឹមហៀងលោកបណ្ឌិតគឹមហៀងលោកមានមុខរបរច្រើនហើយគាត់ក៏ជាប្រធានសមាគមអ្នកវាតម្លៃនិងភ្នាក់ងារអចលនវត្ថុកម្ពុជាផងដែរបាទជំរាបសួរលោកគឹមហៀងបាទជំរាបសួរបាទអរគុណលោកដែលបានជើញចូលក្នុងកម្មវិធីនេះលោកគឹមហៀងយើងនិយាយពីសកលភាវូបនីយកម្មឥឡូវនេះយើងនិយាយពីសហគមន៍សេដ្ឋកិច្ចអាស៊ានកម្ពុជាកាន់បើកចំហនិយាយអ្នកខ្លះគេចេះតែសួរខ្ញុំតើតើរស់ស៊ីអីឥឡូវនេះទៅទៅរស់ស៊ីអីសម្រាប់លោកមកឃើញយ៉ាងម៉េចដែរបាទតើគូរស់អីបាទជំរាបសួរសម្ដេចត្រង់ឯកឧត្តមទស្សនកិច្ចទាំងអស់តែកំពុងទស្សនាកម្មវិធី B2B ទាំងអស់ដើម្បីឆ្លើយសំណួររបស់វាគ្មិនខាងគូទោះថាតាយូគូរ៉ូស៊ីអ្វីនឹងខ្ញុំសូមបញ្ជាក់ថាចង់បង្កើតមុខរបរមួយជោគជ័យវាត្រូវពឹងផ្អែកលើកត្តាច្រើនយ៉ាងទី1យើងត្រូវស្គាល់ពីកម្ពុជាកម្ពុជាគឺជាប្រទេសមួយដែលមានកំណើនសេដ្ឋកិច្ច 7% ក្នុងមួយឆ្នាំរយៈពេល20ឆ្នាំចុងក្រោយនេះនិយាយពីកត្តាសេដ្ឋកិច្ចនិយាយអំពីកត្តាប្រជាសាស្ត្រគឺប្រជាជនយើង 68% គឺជាប្រជាជនដែលមានវ័យក្មេងក្រោម39ឆ្នាំមានតែកើតកោចិនមូនហ្នឹងប្រហែលជា68ឆ្នាំឬប្រហែល10លាននាក់ដល់ពេលហើយនិយាយពីរបបសេដ្ឋកិច្ចយើងជាប្រទេសដែលកាន់សេដ្ឋរបបសេដ្ឋកិច្ចទីសាសេរីទីសាសេរីមានន័យថាគឺជាប្រទេសមួយដែលក្រុមហ៊ុនឯកជនក៏មានកាន់កាប់សេដ្ឋកិច្ចជាតិបាទអញ្ចឹងគឺហើយប្រទេសយើងជាប្រជាធិបតេយ្យដែលមានបរទេសជាច្រើនគាត់មកមានន័យថាជាប្រទេសមួយដែលមានសេរីភាពក្នុងការរកស៊ីបាទយើងមើលឃើញថាប្រទេសដែលខំលក្ខខណ្ឌដូចយើងអញ្ចឹងមុខរបរដែលរកស៊ីមានច្រើនបាទមុខរបរទី1ដែលជារបរមុនមិនចេះរីស្គូតមានន័យថាបោកមុខរបរហ្នឹងហើយគឺមិនខ្សែទុននេះគឺសាលារៀនមូលហេតុអីមូលដោយសារតែប្រជាជន 68% ជាប្រជាជនវ័យក្មេងបាទក្រោម39ឆ្នាំអញ្ចឹងពួកគាត់ជាវ័យមួយដែលរៀបចំគ្រួសារមានកូនហើយក្មេងច្រើនអញ្ចឹងបើកសាលារៀនជាមូលបងមួយត្រូវប៉ាន់សាលារៀនដែលខ្ញុំចង់និយាយនៅនេះគឺរឿងមានសាលាតាំងពីបឋមរហូតដល់មហាវិទ្យាល័យបាទប៉ុន្តែអ្វីដែលសំខាន់ក្នុងសាលានោះគឺគុណភាពនៃការគ្រប់គ្រងប៉ុន្តែបើថាជាទូទៅអ្នកដែលបើកសាលារៀនហើយដូរវិញគឺកម្រណាស់គាត់ថាសាលាខ្លះគាត់រីកចម្រើនខ្លាំងសាលាខ្លះចម្រើនតិចយឺតលឿនកាស្រ័យលើគុណភាពរបស់សាលានិងការគ្រប់គ្រងរបស់គាត់នីមួយៗបាទជាទូទៅសាលារលូវបាទក្រៅអំពីការអប់រំហើយអ្វីមួយទៀតដែលគួរចារំញាគេគឺនៅពេលដែលប្រទេសដែលមានកំណើនសេដ្ឋកិច្ច20ឆ្នាំ 7% ចុះគ្នាអញ្ចឹងប្រជាជនវ័យក្មេងអញ្ចឹងមានតែជាប្រទេសមួយដែលសម្បូរដោយការលេងលំហែកំសាន្តមានន័យថាមុខរបរអាយរលុយបានទៀតគឺមុខរបរតាក់ទងម្ហូបអាហារភេសជ្ជៈនិងការលំហែកំសាន្តអញ្ចឹងជាឃើញទៅយើងមើលថាភ្នំពេញយើងដល់ខេត្តក៏គឺកន្លែងដែលបើកដើរលេងលំហែកំសាន្តអីហើយថាណែនណែនអីក្លឹបអីគឺគាត់រលុយបានបាទជាទូទៅខ្ញុំទទួលស្គាល់ថាមិនមែនភូមិនិថាតែបើកសិតជោគជ័យក្លឹបបើកជោគជ័យទេប៉ុន្តែភាគរយនៃជោគជ័យរបស់គាត់គឺច្រើននៅប្រទេសដែលមានការប្រកួតប្រជែងខ្លាំងនៅពេលដែលបើកភូមិនិថា10ហ្នឹងប្រជា7ហើយប៉ុន្តែមនុស្សសក់ខ្មែរយើងបើកភី10ហ្នឹងវាជោគជ័យលើសពី7វាមានអាប្រជាប្រជាដោយសារតែគាត់ខ្វះបបិសោគាត់អត់ខ្វះដើមទុនឬក៏មិនចេះហ្នឹងវាប្រជាប៉ុន្តែបើអ្នកអាជីពហ្មងបើកជំនាញខាងភូមិឋានលំហែកំសាន្តអីគឺភាគច្រើនរលុយបានរលុយបានអាហ្នឹងមុខរបរទី2ចុះទី3មុខរបរមួយទៀតដែលខ្ញុំចង់បញ្ជាក់ដែរដោយសារតែថាពីដើមខ្ញុំអញ្ញាពីដើមមនុស្សឈឺដោយសារតែអត់មានហូបបាទប៉ុន្តែបច្ចុប្បន្ននេះមនុស្សមួយចំនួនគាត់ឈឺដោយសាររបស់ហូបហ្នឹងមានជីវភាពច្រើនពេកដែលថាគាត់រវល់គាត់ហូបតែរបស់ឆ្ងាញ់ឆ្ងាញ់ច្រើនអញ្ចឹងគឺលឹះអីលឹះស្គរលឹះជាស្គរលឹះខ្លាញ់លឹះគ្រប់យ៉ាងដល់ពេលអញ្ចឹងទៅអាមុខរបរដែលត្រូវប៉ាន់មួយទៀតហើយដែលកំពុងពីយើងកំពុងតែត្រូវខាតដាច់ខាតដែលវាជាផ្នែកមួយដែលមានភាពលិចធ្លោដល់លិចធ្លីនៃសេដ្ឋកិច្ចគឺវិស័យសុខាភិបាលនិយាយទៅគឺមន្ទីរពេទ្យដែលមានគុណភាពកម្រិតអន្តរជាតិសប្តាហ៍ថ្ងៃនេះយើងមានមន្ទីរពេទ្យច្រើនហើយទីរដ្ឋក៏មានឯកជនប៉ុន្តែមន្ទីរពេទ្យលំដាប់ប្រទេសលំដាប់តំបន់យើងអត់តមានទេមានមន្ទីរពេទ្យមួយចំនួនគាត់មកពីសិង្ហបុរីមកពីអាមេរិកមកពីប្រទេសមួយចំនួនគឺជាតំណាងជាតំណាងនៃប្រទេសពធំនៅបរទេសយើងមានមន្ទីរពេទ្យមកពីថៃនិងវៀតណាមមែនប៉ុន្តែកម្រិតរបស់គាត់គឺកម្រិតក្នុងតំបន់ឬក៏កម្រិតទាបឡើយទាបឡើយបាទប៉ុន្តែចង់ថាមន្ទីរពេទ្យកម្រិតស្តង់ដារអន្តរជាតិពិតប្រាកដយើងអត់មានទេបើនៅថៃនៅវៀតណាមមន្ទីរពេទ្យខ្លាំងៗគេមានច្រើនណាស់រដ្ឋហើយឯកជនមានច្រើន
អញ្ចឹងអាវិស័យសុខាភិបាលហ្នឹងគឺជាផ្នែកមួយដែលយើងបើថាអាចរលួយបានបាទប៉ុន្តែមានចំណុចមួយខ្ញុំចាំបញ្ជាក់អ្នករោស៊ីបើសាលាក៏ដោយអ្នករោស៊ីបើភូមិឋានក៏ដោយបើកន្លែងកំសាន្តក៏ដោយបើមន្ទីរពេទ្យក៏ដោយភាគច្រើននៃមុខរបរទាំងអស់ហ្នឹងមិនមែនជាមុខរបរសម្រាប់មហាសិទ្ធិទេគ្រាន់តែជាមុខរបរមួយដែលអាចខ្លះជាអ្នកមានបានមិនចេះរៀនស្គាល់ប៉ុន្តែមិនមែនជាមុខរបរសម្រាប់មហាសិទ្ធិទេគាត់ថាអាចធ្វើមានបានមជ្ឈមមជ្ឈមបានបាទប៉ុន្តែអាហ្នឹង3ខ្ញុំមានទី4ទេវាមានដូចខ្ញុំនិយាយចឹងមុខរបរដែលខ្ញុំរៀបរាប់ហ្នឹងគឺជាមុខរបរដែលអាចខ្លះជាអ្នកមានបានលំដាប់មធ្យមបាទចូលអ្នកមានលំដាប់ខ្ពស់ស្អីមិនមាននៅក្នុងប្រទេសដែលរីកចម្រើននៃកម្ពុជាយើងខ្ញុំនិយាយមកចំណុចទៀតបើនិយាយពីសន្តានដីយើងគឺជាសន្តានដីព្រះមានថាជាដីដែលមិនដែលមានគ្រោះថ្នាក់រំជួយដីខ្ចប់ផ្ទុះទឹកជំនន់អីធំដុំអីមានអញ្ចឹងសន្តានដីបែបយើងគឺជាសន្តានមួយដែលដំណើរផលទៅដល់វិស័យអចរន្តទ្រព្យបាទក្នុងវិស័យទ្រព្យយើងមានក្រុមហ៊ុនច្រើនក្រុមហ៊ុនសាងសង់ផងក្រុមហ៊ុនទិញលក់ឲ្យមកច្រើនយ៉ាងណាអញ្ចឹងវិស័យទ្រព្យគឺជាវិស័យមួយដែលមិនមែនតែនៅក្នុងប្រទេសកម្ពុជាប្រទេសជាច្រើនហ្នឹងគឺជាវិស័យមួយដែលអ្នកដែលរស់ស៊ីមុខរបរហ្នឹងហើយដែលជោគជ័យខ្លាំងគឺជាមហាសេដ្ឋីបាទក្រៅអំពីអចរទ្រព្យមានរបរមួយទៀតដែលតាក់ទងអចរទ្រព្យដែរធម្មតាប្រទេសដែលមានអ្នកដែលមានចំណូលមធ្យមកាន់តែច្រើនកាន់តែឡើងការរស់ស៊ីកាន់តែច្រើនអ្វីគេត្រូវការគឺដើមទុនតែដើមទុនគឺយើងនិយាយពីវិស័យហេរ៉ាមិថុអញ្ចឹងអ្នកដែលរស់ស៊ីខាងវិស័យដែលចង់ខាងជាអ្នកមានខ្លាំងជាទូទៅពាក្យថាមហាសិទ្ធិគឺជាអ្នកមានខ្លាំងគាត់ត្រូវតែមានក្រុមហ៊ុនសំណងបាទគាត់ត្រូវមានក្រុមហ៊ុនសំណងគាត់ត្រូវមានសាងសង់សន្តាគាត់ជាម្ចាស់សន្តាគារជាម្ចាស់កន្លែងអវ័តបូរីឬខុនដូគាត់ត្រូវតែមានធនាគារតខ្លួនបាទអញ្ចឹងមហាសិទ្ធិនេះត្រូវមានសំណងហើយហេរ៉ាមិថុមួយទៀតដែលជាផ្នែកមួយមិនអាចផ្ដាច់គ្នាបានធម្មតាតែមានធនាគារហើយហេរ៉ាមិថុហើយមានសំណងហើយមានដីធ្លីហើយគឺគាត់ត្រូវមានក្រុមហ៊ុនទៀតក្រុមហ៊ុនធានារ៉ាប់រងបាទបង្កើតបង្កើតជា3ផ្នែកធានារ៉ាប់រងធានាគារសំណងខុនដូជាមួយគ្នាហ្នឹងគឺជាផ្នែកមួយរាល់អ្នកមានទាំងបុគ្គលទាំងឡាយណាដែលមានទាំង3ហ្នឹងគឺសង្កត់គាត់ជាអ្នកមានខ្លាំងអ្នកមានខ្លាំងបាទអ្នកមានខ្លាំងមកពិសេសគឺក្នុងប្រទេសកម្ពុជាហ្នឹងបាទគ្មានអ្នកមានមួយណាដែលមិនចេះបាទអ្នកខ្លះថាចង់ថាជាអ្នកមានបាច់រៀននេះខុសហើយបាទអ្នកមានគឺត្រូវតែចេះចំណេះដែលត្រូវការសំខាន់បំផុតគឺទីមួយគឺចំណេះដល់ផ្នែកហិរញ្ញវត្ថុការគ្រប់គ្រងហើយទីផ្សារគាត់ត្រូវចេះអ្នកមានគឺត្រូវមានចំណេះវិជ្ជាបើសិនជាអត់មានចំណេះជាទេមានមានបានយូរឯងទី2បើចង់ថាជាអ្នកមានហើយការចំណេះគឺនិយាយអំពីចរិតតខ្លួនបាទចរិតតខ្លួនមានន័យថាបកគោដែលអាចខាជាអ្នកមានបានទីមួយគឺគាត់មានការសម្រេចចិត្តនោះមោះមុតនិយាយគឺហ៊ានអ្នកដែលហ៊ានសម្រេចចិត្តហ៊ានសម្រេចចិត្តអត់ការធ្វើអាជីវកម្មតោះហ៊ានសម្រេចចិត្តបើសិនជាមានសម្រេចចិត្តទេគឺមកជោគជ័យបានហើយមួយទៀតខ្ញុំឃើញបកគោដែលជោគជ័យភាគច្រើនគឺជាបកគោដែលមានវិន័យតឹងរឹងក្នុងជីវិតតខ្លួនអ្នកដែលជោគជ័យខ្លាំងអ្នកដែលជោគជ័យខ្លាំងហើយមានលំនឹងភាគច្រើនគឺជាបកគោដែលមានវិន័យតឹងរឹងចំពោះខ្លួនឯងចំពោះវិន័យនិងចំពោះបកគោជុំវិញវិន័យតឹងរឹងបានធ្វើគាត់ជោគជ័យបើសិនជាអ្នកដែលមានវិន័យទេមានន័យថាគាត់មិនអាចគ្រប់គ្រងនៅលើខ្លួនឯងបានទេគាត់ពិបាកខ្លាចជាបកគោជោគជ័យបានបាទបាទលោកគឹមហៀងនិយាយពីអ្នកមានអ្នកមានយើងឲ្យនិយមន័យយ៉ាងម៉េចអ្នកមានក្នុងសង្គមខ្មែរគិតពីប្រមាណមានលុយប្រមាណលានទៅដែលគិតថាអ្នកមានពាក្យថាអ្នកមានបើសិនជាខ្ញុំមិនច្រឡំទេយើងបកប្រែខ្ញុំសិលមីលីនែមីលីនែគឺជាបុគ្គលដែលមានទ្រព្យសម្បត្តិលើសពី1លានដុល្លារឡើងទៅនៅប្រទេសខ្លះគឺគេកំណត់ថាអ្នកនងតើមានលុយសុទ្ធ1លានដុល្លារឡើងទៅបាទហើយមីលីនែបាទប៉ុន្តែប្រទេសខ្លះក៏កំណត់ថាឲ្យតែមានទ្រព្យសម្បត្តិសរុបដកបំណុលចេញលើសពី1លានឡើងទៅគឺជា1លានណែបាទអញ្ចឹងនៅសក់ខ្មែរយើងពាក្យថាអ្នកមានគឺសំដៅលើបុគ្គលដែលមានទ្រព្យសម្បត្តិច្រើនទ្រព្យអ្នកមានដែលខ្ញុំមកនិយាយនៅពេលគឺជាបុគ្គលដែលគាត់មានទ្រព្យសម្បត្តិរាប់លានឡើងទៅខ្ញុំអាចនិយាយថា1លានឡើងទៅគួរថាអ្នកមានបានហើយប៉ុន្តែជាទ្រព្យបំណុលទ្រព្យសម្បត្តិដែលមិនពាក់ព័ន្ធនឹងបំណុលបាទឧទាហរណ៍ថាគាត់មាន1លានកន្លះប៉ុន្តែជាពាក់គេ1លានអញ្ចឹងគាត់មានតែ50ម៉ឺនគាត់មិនគួរថាជាអ្នកមានបានទេ1លានដុល្លារឡើងទៅទៅគួរថាជាអ្នកមានហើយប៉ុន្តែបើថាអ្នកមានកំពូលមែនទែននៅប្រទេសយើងមានច្រើនដែរអ្នកដែលមានទ្រព្យសម្បត្តិលើសពី100លានក៏មានច្រើនពិសេសគឺអ្នកដែលក្នុងវិស័យធនាគារក្នុងវិស័យអចរណទ្រព្យសំណង់សាងសង់បើថាទ្រព្យសម្បត្តិគាត់50លានដុល្លារទៅខ្ញុំមើលទៅនោះមានច្រើនអញ្ចឹងបើមានត្រឹម50លានទៅគឺហៅថាកំពូលអ្នកមានខ្ញុំគាត់ថាគាត់សំរុំនឹងទទួលបានសិទ្ធិខ្មែរយើងថាអាចជាសិទ្ធិបានសិទ្ធិបានសិទ្ធិបានបើសិនជាទឹកប្រាក់លើ50លានទៅជាទ្រព្យសម្បត្តិគាត់ងារជាសិទ្ធិគឺគួរតែបានប៉ុន្តែបច្ចុប្បន្ននេះនៅប្រទេសយើងដូចជាយើងអត់មានចែកចំណាត់ថ្នាក់យើងគាត់ថាពីដើមវាហៅសិទ្ធិបានហើយភាគច្រើនជាប្រើងារជាអង្គញាអង្គញាមានន័យថាគឺជាងារមួយដែលព្រះមហាក្សត្រប្រទានឲ្យឯងវាសង្កត់ថាជាអ្នកមានសង្កត់ជាអ្នកមានហើយបាទបាទមួយទៀតរឿងសំខាន់មួយទៀតតទៅនឹងការបង្កើតក្រុមហ៊ុនអរដូចលោកគឹមហៅលើឡើង4មិញហ្នឹង4 5 6ហ្នឹងបាទដើម្បីឲ្យក្រុមហ៊ុននឹងជោគជ័យ
มันเงยสูเลยประเด็นบาดเจ็บใจให้ระซานในรันเพียบไปบ้านว่าเธอมาดึกช่ำเยอะจังดามใบบังกากรมหุ่นมวยบังกาล้างหน้าหน้าก็ใช้ปากกาได้เพียบจนมันนึกมาร้อยเนี่ยการสืบจับปากกาได้ปั้นตายบังกาหายเธอกรมหุ่นรีจับเราตะมุกจีรุ่งกว่าบ้านบ้านหายกว่าบ้านยืนนั่งเตี้ยระซานไอ้รีจับเราตะมุกมีแต่นั่งให้ดามบาดเจ็บเห็นเตี้ยกว่าบ้านยืนนั่งเตี้ยบ้านจังดามใบเอาตีมวยบังกากรมหุ่นบ้านเธอไอ้รีจับเราตะมุกระซานหลุมนั่งให้รีจับเราตะมุกเตี้ยแต่ยังกูทำไมตีมวยคือยิมตันยิบจับแน่ดังตัวเต็งบ้านเราแต่เจนักน้องสมกุมนะประเทศนะต่ำขั้นแต่เจให้เจจ้องจุ่มนี้เดี๋ยวยังเผื่อกงเธอตามเพื่อนเนี่ยคลาสคือเรียนใบมหาเจไรโรซิมวอลดับมกปนัดจับบ้าอัดจับบ้าให้จังคือเราแต่ทัวร์จับบ้ามองมาจ้องไอ้จุกจีมวอลบัตฮาร์เพื่อเอาไว้คือเธอหนูไอ้จับบ้ากงในปีจับดับอัดจับบ้าให้บ้าจังจำมองเลยจับบ้าหายกุกกรงวอลจับบ้าเชื่อไหมนี่ยัยท่าเนี่ยได้บังการกรมหงส์ดับบงก็คือจิตติสกอร์ในกรมหงส์ជាទូទៅក្រុមហ៊ុនបបាក់ហើយរយៈពេល3ឆ្នាំក្រោយនឹង 50% បាត់ហើយ5ឆ្នាំក្រោយ 70% បាត់ហើយ10ឆ្នាំក្រោយនឹង 90% ជាងបាត់ហើយអញ្ចឹងភាគរយនៃឆ្លងកាត់10ឆ្នាំនឹងអត់ដល់ 10% ទេបាទអញ្ចឹងដើម្បីក្រុមហ៊ុនចំណានបានរហូតដល់10ឆ្នាំនឹងគាត់អ្នកដែលបង្កើតនឹងជា founder ជាម្ចាស់ក្រុមហ៊ុនហ្នឹងគាត់គឺជាទីស្គាល់នៃក្រុមហ៊ុនហ្នឹងបាទខ្ញុំមើលឃើញគម្រោងមួយចំនួននៃអ្នកខ្លះគាត់បង្កើតក្រុមហ៊ុនឡើងហើយរយៈពេល3ឆ្នាំដំបូងរីចំណានដល់ពេល3ឆ្នាំក្រោយចាំមកហើយគាត់គិតថាគាត់ឆ្លងកាត់ដំណាក់កាលស្លាប់រស់ហើយគាត់ក៏ជួលគេមកគ្រប់គ្រងប៉ុន្តែដល់ពេលគាត់ជួលមកគ្រប់គ្រងមិនដូចគ្រប់គ្រងខ្លួនឯងទេបាទជឿយោបល់ខ្ញុំសម្រាប់ក្រុមហ៊ុនឯកម្មសិទ្ធិថ្នាក់តូចទាំងអស់បុគ្គលដែលបង្កើតក្រុមហ៊ុនហ្នឹងត្រូវតែគ្រប់គ្រងហ៊ុនឲ្យបានតិចបំផុត10ឆ្នាំទើបអាចបលែងបានបើសិនជាមិនដល់10ឆ្នាំទេគាត់បលែងក្រុមហ៊ុននឹងដួលហ្មងពីព្រោះអ្នកដែលមកកាន់គឺមិនមែនគំនិតមិនមែនគាត់បាទជានាយកអញ្ចឹងពិបាកណាបុគ្គលបង្ការនឹងគាត់ត្រូវចាត់ទុកថាខ្លួនឯងគឺជាទីស្គាល់នៃក្រុមហ៊ុនបាទបុគ្គលិកម្នាក់ធ្វើការមួយថ្ងៃ8ម៉ោងម្ចាស់ក្រុមហ៊ុនមកកើតនឹងចាប់ពេល10ឆ្នាំដំបូងគាត់ធ្វើការមួយថ្ងៃ16ម៉ោងបាទជំនាញជំនះបបិសាទតំណាក់តំណងរបៀបរបស់ធ្វើការហើយនឹងលះបង់ពេលវេលាខ្លួនឯងនឹងមួយជា2ដងនៃបុគ្គលិកទៅធ្វើឲ្យក្រុមហ៊ុនចំណាត់បានហើយកុំរំពឹងជាទូទៅខ្ញុំមើលឃើញហើយអ្នកខ្លះគឺគ្រាន់តែក្រុមហ៊ុនដើរបានតិចតួចរបៀបថាចេះដើរតួចបលែងក្រុមហ៊ុនជួលគេមកគ្រប់គ្រងហើយដល់ពេល3ខែប្រចាំក៏ក្រុមធ្លាក់មកបាទជាទូទៅខ្ញុំអាចឲ្យយោបល់ថាបើសិនជា manager ហ្នឹងគាត់ប្រកែមែនគាត់មិនមែនមកធ្វើការទេក៏បាក់ក្រុមហ៊ុនឯងហើយបាទអញ្ចឹងមានតែម្ចាស់ក្រុមហ៊ុនអ្នកបង្កើតក្រុមហ៊ុនហ្នឹងគាត់ដឹងថាក្រុមហ៊ុនហ្នឹងគួរដាក់ទៅទិសណាត្រូវធ្វើទេសកលផងត្រូវធ្វើទេសកលក្រុមហ៊ុនយ៉ាងហោចណាស់10ឆ្នាំពិបាកមិនស្រួលទេបើសិននិយាយវាស្រួលអញ្ចឹងតាណាក៏អ្នកមានដែរដោយសារវាមិនស្រួលនឹងហើយបានបកគោដែលជោគជ័យហ្នឹងគឺមិនងាយតិចណាហើយក្រុមហ៊ុនដែលឆ្លងកាត់10ឆ្នាំខ្ញុំជាទូទៅខ្ញុំគិតថាបើសិនជាណៃឆ្លង10ឆ្នាំសិនទៅចាំនិយាយតែមាននឹងអត់បើគាត់នៅបើក2 3ឆ្នាំដូចជាពពុះអញ្ចឹង2 3ឆ្នាំហើយមានភៀវហើយដំណើរការល្អហើយយើងគិតថាជោគជ័យហើយយើងបោះគ្នាទៅកាយផ្សេងមួយឆ្នាំក្រោយវល់មិញក្រុមហ៊ុននឹងខ្សែទុនអានេះជាបបសិននៃអាជីវកម្មពិសេសគឺក្នុងសេដ្ឋកិច្ចដែលដូចកម្ពុជារងថ្ងៃអញ្ចឹងក្រុមហ៊ុនបង្កើតលឿនណាស់រីចំណាំក៏លឿនដែរប៉ុន្តែអាខ្សែទុនវិញក៏លឿនដែរបើសិនជាយើងប្រឡែងតែមួយឆ្នាំពីរឆ្នាំគឺនឹងមានបញ្ហាបាទបាទងាយមានបញ្ហាងាយមានបញ្ហាយើងមួយទៀតក្រុមហ៊ុនច្រើនប៉ុន្តែនៅក្នុងក្រុមហ៊ុនទៅហ្នឹងតើតើដើម្បីឲ្យសំណួរវាស្តៀងអាមុននេះប៉ុន្តែដើម្បីឲ្យជោគជ័យយើងត្រូវបង្កើតបណ្ដាញយ៉ាងម៉េចបណ្ដាញ network ណាព្រោះឥឡូវគេនិយាយពី business network ច្រើនពីអីច្រើនតើតើអានឹងសំខាន់យ៉ាងម៉េចក្នុងវិស័យជំនួញរបស់យើងក្នុងវិស័យជំនួញសប្តាហ៍ថ្ងៃនេះគឺជាវិស័យបោកចំហបាទគ្មាននរណាម្នាក់អាចធ្វើអ្វីម្យ៉ាងដោយខ្លួនឯងបានទេពីមុនគឺយើងអាចបង្កើតអ្វីមួយដោយខ្លួនឯងបានប៉ុន្តែបច្ចុប្បន្ននេះយុទ្ធសាស្ត្របច្ចុប្បន្ននេះវាសាស្ត្រដែលយើងទំនាក់ទំនងគ្នាទៅវិញមកបាទយើងត្រូវពឹងគ្នាទៅវិញទៅមកយើងត្រូវតែស្គាល់បកគោដែលរស់ស៊ីក្នុងរបបដូចគ្នាឲ្យបានច្រើនហើយនៅបកគោដែលមុខរបបពាក់ពន្ធក្រៅបានច្រើនពីព្រោះថានៅពេលដែលយើងស្គាល់មនុស្សកាន់តែច្រើនហើយយើងអាចជាទេចរបស់គាត់គាត់ជាទេចរបស់យើងបច្ចុប្បន្ននេះការសັບសាយរបៀបសន្តិភាពផតគឺជាការសັບសាយរបៀបមនុស្សនឹងមនុស្សជាទូទៅអ្នកខ្លះគេមិនស្គាល់ថាយើងនឹងក្រុមហ៊ុនគេសំខាន់ស្គាល់ថាយើងជានរណារស់ស៊ីអីបាទខ្ញុំមានបបិសាខ្លះដោយភៀវខ្លះខ្ញុំធ្វើការជាមួយគាត់ពីឆ្នាំហើយគាត់មិនបានចាក់ដល់ក្រុមហ៊ុនញឹកឈ្មោះអីទេសំខាន់តែឈោះខ្ញុំធ្វើអីរកស៊ីអីបាទអញ្ចឹងនៅក្នុងទីផ្សារបច្ចុប្បន្នដែលមានការប្រកួតប្រជែងច្រើនបច្ចេកទេសចម្រើនដើម្បីឲ្យការងាររីចម្រើនលឿនគឺត្រូវបង្កើតទំនាក់ទំនងអន្តរបុគ្គលឲ្យបានកាន់ច្រើន
និយាយយ៉ាងខ្លីស្គាល់មនុស្សឲ្យកាន់តែច្រើនវាកាន់តែល្អយើងត្រូវស្គាល់តាំងពីអ្នកមានអ្នកបញ្ញមអ្នកក្រមនុស្សល្អមនុស្សមិនល្អត្រូវស្គាល់ទាំងអស់ស្គាល់មនុស្សល្អដើម្បីយើងធ្វើកម្រូតាមគាត់រៀនតាមគាត់ឲ្យមនុស្សល្អយើងស្គាល់អ្នកមានដើម្បីរៀនក្បួនពីអ្នកមានឲ្យបានច្រើនអាចតែអ្នកមានយើងស្គាល់មិនល្អយ៉ាងហើយណាក៏យើងដល់បកគលមិនល្អយើងកម្រូសពគ្រប់គាត់យើងស្គាល់មនុស្សកាន់តែច្រើនធ្វើយើងដឹងថាតើសង្គមនឹងវាយ៉ាងម៉េចមុខរបរនឹងយើងគួរធ្វើម៉េចហើយអ្វីដែលយើងគួរទៅអ្វីយើងមិនគួរអញ្ចឹងសពជារួមទៅក្នុងការរស់ស៊ីបច្ចុប្បន្នគឺត្រូវមានតំណងគ្រប់ទ្រុំលេមនុស្សប្រភេទហ្នឹងយើងត្រូវស្គាល់ដែរយើងកុំប្រកែកប្រកាន់ថាអ្នកហ្នឹងទីពេកយើងកម្រត់អានអ្នកធំរអានអត់ទេត្រូវស្គាល់ទាំងអស់អាហ្នឹងទៅមកធ្វើឲ្យការរស់ស៊ីយើងទលំទលាយហើយមានរន្ធភាពមានរន្ធភាពបាទកុំប្រៀបធៀបនឹងបុគ្គលមួយចំនួនដែលគាត់គ្រាន់តែធ្វើរៀនលេងលេងធ្វើការលេងក៏ខ្លាចជាអ្នកមានបានដោយសារគាត់រៀនលេងលេងក៏គាត់បានគាត់ធ្វើលេងក៏បានដោយសារចង់និយាយថាគាត់ចេញពីគ្រួសារមួយជាសេដ្ឋីទៅហើយចង់និយាយថាគាត់ចង់បើកក្រុមហ៊ុនមួយមានលុយ5លានដុល្លារដាក់ក្នុងកុងតឺន័របើកក្រុមហ៊ុនមកលុយម៉ែអើគាត់ឲ្យមកអញ្ចឹងយើងកុំប្រៀបធៀបគាត់បើសិនជាយើងប្រៀបធៀបអញ្ចឹងយើងមិនអាចប្រៀបធៀបបានទេអ្វីដែលខ្ញុំចង់និយាយចង់លើកចិត្តគឺចង់ឲ្យបកគលវ័យក្មេងកម្ពុជាដែលចង់បង្កើតអាណាចក្រពាណិជ្ជកម្មដោយខ្លួនឯងមួយគាត់ចង់បង្កើតក្រុមហ៊ុនដោយខ្លួនឯងមួយតើគាត់ត្រូវធ្វើម៉េចសូមកុំយកគំរូទៅតាមមិត្តភ័ក្តិមួយចំនួនដែលជាកូនចៅអ្នកមានដែលគេមានស្រាប់តពូពីម៉ែអើគេមកមានស្រាប់ហើយគេធ្វើលេងលេងក៏គេចំណេះមានដែរបាទមកគេមានស្រាប់ប៉ុន្តែបើសិនជាយើងនេះដែលអត់មានលុយយើងគួរធ្វើមិនខ្មិចដល់ខ្ញុំញ៉ាំអញ្ចឹងយើងត្រូវតែចង់ថាយើងត្រូវតែធ្វើជាទាសស្គាល់នៅក្នុងមុនដែលយើងបកកាលឡើងតោះយើងធ្វើការច្រើនជាងគេខ្ញុំឧទាហរណ៍យ៉ាងខ្លីមួយចុះឧទាហរណ៍ថាបុគ្គល3នាក់ម្នាក់ហ្នឹងឪពុកគាត់ជាកម្ពុជាមានម្នាក់ទៀតជាអ្នកមានម្នាក់ជាអ្នកក្រដូចឡាន3គ្រឿងហ្នឹងឡានមួយចេញពីភ្នំពេញទៅកំពង់សោមដូចគ្នាឡានមួយនោះទៅដល់ពេជ្រនិលឡានមួយដល់កំពង់ស្ពឺឡានមួយនៅភ្នំពេញនេះអាឡានដែលទៅដល់ពេជ្រនិលហ្នឹងគាត់បើកក្នុងល្បឿន60គីឡូម៉ែត្រម៉ោងឡានទៅដល់កំពង់ស្ពឺក៏បើកល្បឿន80គីឡូម៉ែត្រម៉ោងហើយយើងនៅភ្នំពេញនេះយើងចង់ទៅដល់កំពង់សោមមុនគេយើងធ្វើម៉េចតើយើងបើក60គីឡូម៉ែត្រឬក៏80គីឡូម៉ែត្រចម្លើយបើយើងចង់ទៅដល់កំពង់សោមមុនឡាន A B យើងត្រូវបើកក្នុងល្បឿន100គីឡូម៉ែត្រក្នុងមួយម៉ោងចង់និយាយថាបើកអស់លទ្ធភាពការងាររស់ស៊ីដូចគ្នាអញ្ចឹងគេបើក្រុមហ៊ុនភ្លាមគេមានលុយ5លានក្នុងធនាគារគេមានលុយ3លានធនាគារយើងអត់មានអីយើងមានបន្តិចតួចហើយបើសិនជាយើងចង់រយៈពេល10ចាំក្រោយមានលុយច្រើនគេជោគជ័យច្រើនយើងពូម៉ាក់យើងដែលកូនចាស់អ្នកមានយើងត្រូវតែធ្វើការ2ទៅ5ដងលឹះនៅអ្វីពូម៉ាក់យើងធ្វើអានឹងបាន10ចាំក្រោយយើងបានផ្លាត់ផនអញ្ចឹងហើយបើសិនជាយើងឃើញយើងធ្វើការមិនស្មើគេធ្វើយើងធ្វើលេងលេងដែរអានឹងចង់ថាមួយជាតិនោះគឺមិនអាចទៅមុខបានទេបាទនៅតែប៉ុណ្្នឹងនៅតែប៉ុណ្្នឹងបាទសូមអរគុណច្រើនលោកដិតបាទបាទ